កម្ម No Kings នៅសហរដ្ឋអាមេរិកធ្វើឲ្យតម្លៃមាសមានការប្រែប្រួលខ្លាំងនៅថ្ងៃច័ន្ទនេះនៅថ្ងៃទី28ខែមីនាឆ្នាំ2026បាតុកម្មដ៏ធំ No Kings គ្មានស្ដេចបានប្រព្រឹត្តឡើងនៅទូទាំងសហរដ្ឋអាមេរិកដោយមានព្រឹត្តិការណ៍ជាង3000ទៅ3300កន្លែងនៅគ្រប់រដ្ឋទាំង50តកបានតវ៉ាប្រឆាំងនឹងគោលនយោបាយដែលមើលឃើញថាជាអំណាចដាច់ខាតរួមមានសង្គ្រាមជាមួយនឹងអ៊ីរ៉ង់នៅក្នុងឆ្នាំ2026ដែលបង្កើនតម្លៃប្រេងនិងប៉ះពាល់ដល់សេដ្ឋកិច្ចការបង្ក្រាបអន្តរប្រវេសន៍ខ្លាំងក្លានិងសកម្មភាពរបស់ ICE មានករណីបាញ់សម្លាប់មនុស្សមួយចំនួនដូចជា Rennie Gold, Kate Porter Jail, Alex Pretty គោលនយោបាយដែលគេមើលឃើញថាជាអំណាចដាច់ខាតនិងស្ដេចការកើនឡើងនៃតម្លៃរស់នៅ cost of living និងបញ្ហាសេដ្ឋកិច្ចផ្សេងៗរួមមានផងដែរបាតុកម្មភាគច្រើនជាសន្តិវិធីដែលមានការដើរច្រៀងនិងកាន់បដា No King in America ព្រឹត្តិការណ៍សំខាន់នេះបានកើតឡើងនៅទីក្រុងធំៗដូចជា New York, Los Angeles, Washington DC, Chicago និង Minnesota ជាកន្លែងសំខាន់ដែលមានមនុស្សរាប់ម៉ឺននាក់ស្ថានភាពនេះបង្ហាញការបែងចែកនយោបាយយ៉ាងខ្លាំងនៅសហរដ្ឋអាមេរិកក្រោយលោក Donald Trump ចូលកាន់តំណែងជាលើកទី2រហូតមកពេលនេះមិនទាន់មានរបាយការណ៍អំពីអំពើហិង្សានានាធំៗនៅឡើយទេវិភាគបានព្យាករណ៍ថាតម្លៃមាសនឹងងើបឡើងខ្លាំងត្រឡប់មកវិញបន្ទាប់ពីមានការធ្លាក់ចុះនៅក្នុងខែមីនាតម្លៃ Gold Spot នាពេលបច្ចុប្បន្ននៅថ្ងៃទី30ខែមីនាឆ្នាំ2026ត្រឹមមក10ព្រឹកថ្ងៃច័ន្ទនេះមានតម្លៃ$4,490ក្នុង1អោនក្នុង1តម្លឹង$5,409និង1គីឡូមាស$14,275រីឯតម្លៃនៅប្រទេសកម្ពុជាយើងមានតម្លៃ$5,580ក្នុង1តម្លឹងគឺជាតម្លៃទិញចូលក្នុង1គីឡូមាស$48,818ព័ត៌មាននេះផ្អែកទៅលើរបាយការណ៍ពី CNN, The New York Times, Washington Post និងទិន្នន័យហាងចេញមាស Spiegel Price, Kitco និង Reutersយើងទៅតាមព័ត៌មានខាងលើជាសូចនាករដែលជំរុញឲ្យតម្លៃមាសអាចនឹងមានការល្អប្រសើរក៏ដូចជាមានការកើនឡើងថ្លៃត្រឡប់មកវិញសម្រាប់លោកស្រីដែលចង់សិក្សាលម្អិតពីរបៀបកក់ហាងឆេងមាសយកផលចំណេញប្រចាំថ្ងៃសម្រាប់ការបើកគណនីឲ្យលោកស្រីអាចធ្វើការទំនាក់ទំនងមកនឹងខ្ញុំសារ៉ារ៉ាសាន់ទេតាមលេខទូរស័ព្ទនៅខាងលើដើម្បីទទួលបានការប្រឹក្សាយោបល់ការបើកគណនីជូនដោយឥតគិតថ្លៃ Scan QR ឥឡូវនេះដើម្បីទទួលបានព័ត៌មានថ្មីៗអំពីទីផ្សារហិរញ្ញវត្ថុបច្ចុប្បន្នភាពទីផ្សារការវិភាគនិងការអប់រំពី Channel Telegram ផ្លូវការរបស់ក្រុមហ៊ុន BFA Capital